សុំស្វាគមន៍មកកាន់ Cambodia Plus New សំណុំរឿងកូនដាមសម្រាប់អពុកចុងនៅបាត់ដំបងមិនទាន់បញ្ចោញគណៈមានបណ្ដឹងបន្តថែមសំណុំរឿងខេតកម្មដចាក់ស្រេះដែលកូនដាមបានសម្រាប់អពុកចុងនៅខេត្តបាត់ដំបងកាលពីប្រហែលថ្ងៃមុនកន្លងមកនេះបើទោះជាបច្ចុប្បន្នជន្តត្រូវការកំពុងតែស្ថិតនៅក្នុងការខំខួនបណ្ដោះអាសន្នយ៉ាងណាក្តៅចោះប៉ុន្តែរឿងក្តីនេះមិនទាន់បញ្ចាប់ទេ ដោយសារកົດបង្កើតរបស់អ្នកស្លាប់មិនតនអស់ចិត្តហើយបានដាក់ពាក្យបណ្ដឹងបន្តតាមទីតាំងសូមបញ្ជាក់ថាកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2023មានករណីឃាតកម្មមួយដែលកូនដើមបានសម្លាប់ឪពុកចុងរបស់ខ្លួនឈ្មោះហើយសុភ័ក្រអាយុ65ឆ្នាំនៅភូមិសាមគ្គីខុំពិចចិន្តាស្រុកភ្នំព្រឹកខេត្តបាត់ដំបង ក្រោយពីបានសម្ឡັບហើយជនសរសៃឈ្មោះវណ្ណវិวัจชนะភេទប្រុសអាយុ30ឆ្នាំបានព្យាយាមរត់គេចខ្លួនចេញពីផ្ទះកាត់ហេតុបន្ទាប់ពីហេតុកម្មដ៏កក្រើកនេះបានកាត់ lang ភ្លៀមកម្លាំងជំនាញរបស់អន្តរការដ្ឋាននគរបាលស្រុកភ្នំព្រឹកដោយមានកិច្ចអន្តរាគមន៍ជំរញពីលោកស្នងការនិងអគ្គស្នងការនគរបាលជាតិបានចោទទៅសើបអង្កេតយ៉ាងលម្អិតលម្អន់តាមនីតិវិធីដល់កម្លាំងច្បស្ដែងដោយមានការសម្រាប់ស្រមរួលពីលោកព្រះរាជអាជ្ញាអមតុលាការខេត្តបាត់ដំបង មន្ត្រីនៅកុបាខេតបាត់ដំបងបានឲ្យដឹងថាអររយៈពេលចិត្តមួយសប្តាហ៍គឺនៅថ្ងៃទី18ខែធ្នូឆ្នាំ2023កម្លាំងយុគឋានប្រមត្តតននិងស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងសហការជាមួយស្នងការដ្ឋាននគរបាលខេត្តប៉ោយប៉ែតក៏ឈានទៅដល់ការចាប់ខ្លួនជនសងសាយបាននៅមុខកាស៊ីណូអន្តរជាតិ Diamond ក្នុងភូមិសង្គមថ្មីឃុំថ្មដាស្រុកវិលវែងខេត្តប៉ោយប៉ែត មន្ត្រីនគរបាលខេត្តបាត់ដំបងបានឲ្យដឹងថាក្រៅពីចាប់ខ្លួនបានហើយនៅរសៀលថ្ងៃទី20ខែធ្នូឆ្នាំ2023កម្លាំងស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងក៏បានធ្វើសនិស្សិតសាធពដមៀនដើម្បីបង្រ្កាបមុខជនសង្ស័យដែលជាប់ពាក់ព័ន្ធនៅក្នុងរឿងខេតកម្មដោះសាហាវនិងពីប្រតិបត្តិការរបស់កម្លាំងសម្បត្តិកិច្ចក្នុងការបបាយសំណុំរឿងជាន្តរដកការចាប់ខ្លួនជនដៃដាល់ លោកឧត្តមស្នេត្រីលឹមពុទ្ធិឡាស្នងការរងតទទួលផែនការិយាល័យនគរបាលប្រមត្តននៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានប៉ាប់អ្នកសាព័ត៌មានថាជនសរសៃបានប៉ាប់សមត្ថកិច្ចថាក្រោយពីបានសម្លាប់ឪពុកចុងរួចហើយរូបគេបានកិច្ចខ្លួនទៅខេត្តសិមរៀបរួចបានត្រឡប់មកខេត្តបាត់ដំបងវិញបន្តមកទៀតបានចេញពីបាត់ដំបងទៅភ្នំពេញហើយចុងក្រោយបានត្រឡប់ពីភ្នំពេញគេចទៅសំងំលាក់ខ្លួននៅខេត្តពោធិ៍សាត់រហូតដល់ពេលត្រូវចាប់ខ្លួន ជនសងសាយបានសារភាពថាកេតកម្មដ៏រន្ធត់មួយនេះខ្លួនបានប្រាកបចិត្តបន្លាយចងស្រួយចាក់ត្រូវជាច្រាំងកွန်ឡាញទៅលើជនរងគ្រោះដែលជាឪពុកចុងរហូតតរតែស្លាប់នៅក្នុងធ្លុកឈាមហើយទៅពលខ្លួនកិច្ចចាញ់ពីផ្ទះនោះជនសងសាយបានប្រាប់សមត្ថកិច្ចទៀតថាតាំងពីមុនមកខ្លួនបានតាំងចិត្តរួយដាច់ថាគឺត្រូវតែសម្រាប់ឪពុកចុងព្រុខឹងនឹងគាត់បានស្ដីបន្តោដកសោឡានក្រៃពេតខ្លួនស្រវឹងនិងហាំមិនឲ្យចូលផ្ទះ បតជីភិទេសរបស់មະដៃនិងរបស់ខ្លួនដែរក្រៃមកសម្បត្តិកិច្ចក៏បានបញ្ជូនជនសង្ស័យទៅតុលាការហើយដំណាំងអយ្យការក៏បានចោតប្រកាន់រួចចៅក្រមសពសួរក៏បានចេញដីកាខុំខ្លួនបដោះអសញ្ញនៅពន្ធនាគារដើម្បីបើការស៊ើបអង្កេតបន្តឈានទៅបើការជំនុំជម្រះពន្តែនៅពេលដែលជនសង្ស័យកំពុងតែត្រូវបានខុំខ្លួននោះកោតបកការរបស់អ្នកដែលស្ន៉ាំគឺបានពឹងពាក់មេធាវីដាក់ពាក្យបណ្តឹងបន្តតាមជំវិញរឿងនេះ ក្នុងក្បបំណងដើម្បីជំរុញឲ្យស្ថាប័នព ਿਆ ពន្ធជាពិសេសគឺតឡកាត្រូវតេសិបអង្គិតឲ្យបានច្បាស់លាស់នៅក្នុងសំណុំរឿងនេះក្រៃលោមានអ្នកចប់ព ਿਆ ពន្ធឬសំគណិតណាផ្សេងទៀតសេចញាតអ្នកស្លាប់បានបញ្ជាក់ឲ្យដឹងបន្តតាមថាមុនពេលគតិកម្មកាត់ឡើងជន់រងគ្រោះតែបានប្រាប់កូនចៅជារឿយរឿយថាខ្លួនរសសັບថ្ងៃនេះគឺមានការភ័យខ្លាចខ្លាំងណាស់ចំពោះកូនដើម ដតសាតែជំនោះតែងតែបានគំរាមគំហែងថានឹងប្តាច់ជីវិតមានពេលខ្លះដល់ថ្នាក់បានពងលយပြាកគេឯងថាខ្លួនទំនងជាជិះมันរួចពីកូនដាមសម្ລັບនោះទេតែចេះតែទ្រមរស់ទៅជាមួយនោះក្រោយពីត្រូវគេសម្ລັບកូនកូនអ្នកស្លាប់បានឆាយទូរសាពរបស់ជនរងគ្រោះក៏បានរកឃើញពរមានដែលយកចេញពីកាមេរ៉ាសវត្ថិភាពនៅផ្ទះនៅក្នុងនោះបានបញ្ហាញឲឃើញថាកន្លងមកកូនដាមនេះឯងបានដាល់ចុះឡើង ដែលកាន់កំបិតចិត្តបន្លាយចងស្រួយនិងឈុតសញ្ញៃនៅមុខទ្វាបន្ទប់ដេករបស់ជន្ទរងគ្រួសារដែលអាចបញ្ជាក់បានថាគេមានបំណងនឹងធ្វើខិតអពុកចងហើយក៏បានឃើញរូបភាពមួយផ្សេងទៀតនៅតុបាយគឺឃើញកូនដើមនោះកាន់ជាប់នៅកូនកំបិតប៉ុនប៉ងសម្លាប់ដែលរូបភាពនោះគេគិតថាហេតុកម្មនេះអាចកើតឡើងពីការរៀបចំគម្រោងការទុកមុនជាយូរមកហើយដែលរូបភាពគម្រាមកន្លោមុខនោះអ្នកនៅក្នុងផ្ទះសត្វតែបានឃើញ បានដឹងប៉ុន្តែដូចជាពុំមានវិធានការទប់ស្កាត់ឡើយប៉ុន្តែបើទោះជាសំណុំរឿងនេះវាបានកាត់ឡើងយ៉ាងណាក៏ដោយវាគឺជាសមត្ថកិច្ចរបស់ស្ថាប័នពាក់ព័ន្ធដែលជាអ្នកអនុវត្តច្បាប់ជាពិសេសគឺស្ថាប័នតឡាកាក្នុងការសិបអង្កេតស្វ័យរកកัปិនដើម្បីឈានទៅដល់តេតតោសជូនដែលបានប្រព្រឹត្តបន្លំក្នុងរឿងនេះទៅតាមផ្លូវច្បាប់និងផ្ដល់នៅយុតិធធពប្រកបទៅដល់សច្ញាព្រមទាំងព្រលឹងរបស់អ្នកស្លាប់ បានស្ងប់ចិត្តអរគុណសម្រាប់ការតាមដាន Cambodia Plus New